ទស្សនិកជនជាទីមេត្រីបើតាមអ្នកនាំពាក្យរបស់ក្រសួងការពារជាតិកូរ៉េខាងត្បូងបានឲ្យដឹងនៅពេលថ្មីៗនេះថាសមាជិកក្រុមចម្រៀង BTS ដែលនឹងចាប់ផ្ដើមចូលបំពេញកាតព្វកិច្ចយោធាក្នុងរយៈពេលប្រមាណខែខាងមុខទៀតនេះនឹងនៅតែអាចបន្តការសម្ដែងបានក៏ប៉ុន្តែសម្រាប់តែកម្មវិធីថ្នាក់ជាតិនិងដើម្បីផលប្រយោជន៍ជាតិប៉ុណ្ណោះបតាមរដ្ឋមន្ត្រីក្រសួងការពារជាតិកូរ៉េខាងត្បូងបានឲ្យដឹងថាសមាជិកក្រុម BTS ដែលនឹងចាប់ផ្ដើមចូលបំពេញកាតព្វកិច្ចយោធាក្នុងរយៈពេលប្រមាណខែខាងមុខនេះនឹងនៅតែអាចបន្តការសម្ដែងបានប៉ុន្តែសម្រាប់កម្មវិធីថ្នាក់ជាតិនិងដើម្បីផលប្រយោជន៍ជាតិប៉ុណ្ណោះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Straits Times នៅថ្ងៃទី19ខែតុលាឆ្នាំ2022អ្នកនាំពាក្យស្ដីទីក្រសួងការពារជាតិកូរ៉េខាងត្បូងលោក Colonel Moon Hock-sik បានថ្លែងប្រាប់អ្នកកាសែតនៅថ្ងៃអង្គារសប្ដាហ៍នេះថាគោលជំហររបស់យើងគឺយើងនឹងផ្ដល់ឱកាសប្រសិនបើពួកគេចង់ចូលរួមសម្ដែងនៅពេលមានព្រឹត្តិការណ៍ថ្នាក់ជាតិដើម្បីជាប្រយោជន៍សាធារណៈឬព្រឹត្តិការណ៍ដែលរៀបចំឡើងដោយគិតពីប្រយោជន៍ជាតិការលើកឡើងបែបនេះគឺបន្ទាប់ពីផលិតកម្ម HEP ដែលជាជំរករបស់ក្រុម BTS បានប្រកាសនៅថ្ងៃច័ន្ទដើមសប្ដាហ៍នេះថាសមាជិក BTS ទាំងអស់នឹងចូលបំពេញកាតព្វកិច្ចយោធាទៅតាមការកំណត់រៀងៗខ្លួនដោយចាប់ផ្ដើមពីសមាជិកច្បងគឺលោកជីនដែលមានអាយុ29ឆ្នាំ